បាទឥឡូវយើងមកមើលបាស JBL Xtreme 1នេះបន្តិចបាសនេះធ្លាប់ដូរថ្មនៅនេះហើយក៏ធ្លាប់អឺធ្វើឧបលនៅនេះដែរបាទអញ្ចឹងអានេះឧបលនេះគឺអានេះគឺជាឧបលដែលយើងធ្លាប់ធ្វើពីមុនមកតាំងពីជំនាន់ខ្ញុំបិទហ៎បាទខ្ញុំបិទក្រដាសហើយអានេះគឺក្រដាសដែលយើងបិទពីមុនបាទនៅល្អទេអត់មានតណាទេនេះបាទនៅឃើញស្នាមចេះប៉ុន្តែវាអត់មានខូចទេព្រោះយើងបិទបើពីក្រោយក៏មុនខ្ញុំបិទចុះឯង ខ្ញុំខ្ជិលរើទាំងអស់ហ៎បាទនេះនៅរឿងពើងដល់ពេលវាខូចវាខូចឯណាដឹងហ៎វាខូចមកគ្រាប់នេះបាទមកគ្រាប់នេះកាលពីយើងធ្វើលើកមុនគឺវាអត់មានបញ្ហាទេគឺវានៅល្អអញ្ចឹងណាអញ្ចឹងយើងអត់បានបិទអត់បានអីទេគឺវានៅសនំស៊ីនដល់ពេលមកម្ដងនេះបាទវាខូចវាខូចឯណាវាខូចណែខូចអាសនំស៊ីនដែលពីមុននៅល្អហ្នឹងគឺបាក់ម្ដងដល់ពេលអារបស់យើងជួសជុលនេះនៅណែនប៉េះបាទរឹងមើង អត់ទៅណាទេអានេះភ្ញាក់ប្រើតដល់ខូចថ្មពីបជុំទៀតក៏មិនទៅណាដែរហ្នឹងហើយរឹងមើងនេះអានេះខូចបាត់ហើយបាក់បាត់ហើយពួកហ្នឹងពេលដែលវាខូចជាទូទៅគឺវាខូចតែម្ខាងមុនខូចម្ខាងមុនភាគតិចដែលមកខូចទាំងពីរខូចទាំងពីរលើកលែងតែវាករណីដែលមានទឹកចូលទឹកអីហើយយើងបើកទៅវាបាក់កណ្ដាលខូចទាំងពីរប៉ុន្តែឲ្យវាខូចទៅតាមដំណើររបស់វាហ្មងគឺវាតែងតែខូចមកខាងមុនបាទខូចមកខាងមុនហើយមកខាងតែងតែនៅល្អល្អហ្នឹងគឺល្អតែហ្មងអាមកខាងមិនដឹងថាម៉េចវាអញ្ចឹងប៉ុន្តែឥឡូវអានេះអាខាងនេះដែលយើងជួសជុលមុនអត់អីទេនៅប្រើបានដដែលដល់វាខូចខូចអាមកខាងដែលយើងអត់ទាន់ជួសជុលដែលវានៅល្អកាលមុនបាទ